វិធីសាស្ត្រ8យ៉ាងដែលធ្វើដើម្បីឲ្យរៀនគណិតវិទ្យាឲ្យកាន់តែពូកែទី1ប្រមូលឯកសារបានច្រើនឯកសារចាស់ណាដែលទាក់ទងនឹងគណិតវិទ្យាទី2ហ្វឹកហាត់រៀនធ្វើលំហាត់ដោយខ្លួនឯងបន្ទាប់ពីបានឯកសាររួចហើយយើងតែងតែយកឯកសារឬលំហាត់ចាស់មករៀនធ្វើដោយខ្លួនឯងទី3ធ្វើលំហាត់ដែលពិបាកលំហាត់ណាដែលពិបាកគឺយើងត្រូវតែធ្វើវាជារៀងរាល់ថ្ងៃទី4ដោះស្រាយលំហាត់តាមការសរសេរយើងតែងតែដឹងហើយគ្រប់គ្នាម្នាក់មនុស្សគ្រប់រូបតែងតែដោះស្រាយលំហាត់ដោយការសរសេរនៅលើក្រដាសសៀវភៅទី5ត្រូវប្រកាន់គំនិតថាគ្មានអ្វីដែលខ្លួនមិនអាចធ្វើបាននោះទេយើងត្រូវការប្រកាន់គំនិតនេះគឺពិតជាសំខាន់មែនហ៊ានតែយើងមិនប្រកាន់គំនិតថាយើងអាចធ្វើបាននោះយើងនឹងចុះចាញ់ជាមិនខានទី6បែងចែកពេលវេលាសិក្សាយើងដឹងហើយថាពេលវេលាសិក្សាគឺមានតម្លៃសំខាន់ខ្លាំងណាស់យើងត្រូវតែបែងចែកឲ្យបានច្បាស់លាស់